បាទតើណៃគ្រប់នឹងជម្រាបសួរបាទសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទស្វាគមន៍សាជាថ្មីបងប្អូនចូលមកកាន់ការតម្រុយឆ្នោតយួនសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី6ខែ11នៃឆ្នាំ2025ទាំងអស់គ្នាបាទតើខែបងប្អូនទាំងគ្នាមុននឹងចូលទៅដល់ការតម្រុយថ្ងៃថ្មីបាទសូមបងប្អូនយើងទាំងអស់គ្នាកុំភ្លេចជួយធ្វើការចុច like មេដៃបងប្អូនហើយក៏ដូចជាបងប្អូនយើងថ្មីថ្មីនឹងឲ្យកុំភ្លេចធ្វើការជួយចុច subscribe ឬក៏ចុចជាវ channel admin ម្នាក់មួយផងអ្នកគ្នាបាទដើម្បីតាមដាននៅតម្រុយឆ្នោតក៏ដូចជាលទ្ធផលឆ្នោតពី channel របស់ admin ប្រចាំថ្ងៃទាំងអស់គ្នាតោះ OK បងប្អូនទាំងគ្នាបាទចាំមុនចូលទៅដល់ការតម្រុយលេងថ្ងៃទី6យើងទៅពិនិត្យមើលជាមួយនឹងតម្រុយថ្ងៃចាស់ថ្ងៃទី5បាទខែ11ជាមួយនឹង admin ទាំងអស់គ្នាផងដែរតោះ OK បងប្អូនទាំងគ្នានេះគឺជាតម្រុយដែល admin របស់បងប្អូនយើងលេងនៅថ្ងៃទី5បាទម៉ោង4ម៉ោង6អុកតុងយើងមាន5យើងមាន7អូបាន4ប៉ុស A B C D ហើយលេខទូយើងមាន43 57 435បងប្អូនហើយលេខធំយើងមាន453បាទហើយយើងផ្ទៀងផ្ទាត់ជាមួយនឹងម៉ោង4ចាក់ស្ដែងបងប្អូនប៉ហូគឺយើងចេញ04 បីលេខយើងចេញ3 19ប៉ A យើងចេញ06បីលេខយើងចេញ961ហើយបីស្ដីយើងចេញ67 459 59 674និង69 745បងប្អូនបាទអញ្ចឹងបីស្ដីគឺចេញខ្ទង់60នេះហើយស្ដីមែនទេបងប្អូនសម្រាប់100 admin អូខ្ទង់យើងមាន5យើងមាន7នេះគ្នាបាទ57ហើយដៃជាមកជាមួយនឹងខ្ទង់60វិញអ្នកគ្នាគឺស្ដាយមែនទេហ្នឹងហើយមកប្លុកកដាល57តែម្ដងបងប្អូនហើយស្រាប់លេខត្រេង admin អធិស្ឋានពីបងប្អូនយើងមែនទេហ្នឹងហើយអ្នកគ្នា admin ឲ្យ57ដែរតែលេខនេះមក59វិញណាបងប្អូនបាទ57មក59 57មក67បងប្អូនបាទ67 C មួយលេខខាងមុខដល់ទៅពេល59 C ពីរលេខខាងក្រោយបងប្អូនគឺស្ដាយមែនទែនហើយស្រាប់អា3លេខអ្នកគ្នា admin ឲ្យ453បងប្អូនប៉ុសសីគឺវាបោះ3ហ្នឹងហើយប៉ុស3គឺវាមកជាមួយនឹង459បងប្អូនហ្នឹងហើយប៉ុស3លេខធំចេញ459គឺ admin ស្ដាយមែនទែនបងប្អូនយើងត្រូវពីខ្ទង់ខាងមុខហើយមកខ្ទង់ខាងក្រោយអឹងអត់បានត្រូវទេអ្នកគ្នាហ្នឹងហើយ admin ឲ្យ453មក459អ្នកគ្នាគឺស្ដាយមែនទែនបាទហើយយើងផ្ទៀងផ្ទាត់ជាមួយនឹងម៉ោង6ចាស់ស្ដាយបងប្អូនបាទម៉ោង6បើ A បីលេខយើងចេញ022 696 571ហើយក៏ដូចជាពីលេខយើងចេញ23 64 9គុណ09ហើយបេសេរីយើងចេញខ្ទង់40 8 43 43 408នៅ43 084បងប្អូនមកអញ្ចឹងខ្ទង់40គឺម៉ោង6:30នាទីបេសេរីគឺវាចេញជាមួយនឹងខ្ទង់40ហើយ43មកចំនួន2ប៉ុស្តិ៍បងប្អូនយើងមកប៉ុស្តិ៍40មកគ្រាប់ជាមួយនឹងប៉ុស្តិ៍ D មកគ្រាប់បងប្អូនអញ្ចឹងមកជាមួយនឹង2គ្រាប់ជាប់គ្នាហ្នឹងហើយ2ប៉ុស្តិ៍ជាប់គ្នាគឺ43ចំនួន2ប៉ុស្តិ៍ហើយត្រាំ100របស់យើងគឺក៏ខ្ទង់50ខ្ទង់7លេខអូយើងអត់បានចូលទេហ្នឹងហើយតែយើងចូលជាមួយនឹងលេខត្រេងបងប្អូន admin ឲ្យជាមួយនឹង43ត្រង់បាទអញ្ចឹងចូលជាមួយនឹង43ពេលយប់ចំនួន2ប៉ុស្តិ៍អញ្ចឹងបើសិនជាបងប្អូនយើងលេង admin គាត់ថាទប់ទល់ជាប់នៅគ្នាសម្រាប់100ណាបាទទប់ទល់ជាប់អីប្រហែលជាអត់ខាតទេដោយសារ43មកចំនួន2ប៉ុស្តិ៍នៅគ្នាបាទប៉ុស្តិ៍ C ផងប៉ុស្តិ៍ D ផងហ្នឹងហើយបាទអញ្ចឹងដូចបងប្អូនយើងត្រូវពីរគ្រាប់ជាប់គ្នាអញ្ចឹងហ្នឹងហើយតោះ OK បងប្អូនទាំងគ្នាអញ្ចឹង admin មានអីប៉និតវិញឆ្ងាយទេទេហ្នឹងហើយហើយស្រាប់ឲ្យ3លេខធំគឺអត់បានចូលទេសម្រាប់ម៉ោង6នេះណាគ្នាដោយសារតែ admin ឲ្យជាមួយនឹង453បើគុណមកគឺ543បងប្អូនហើយសម្រាប់ម៉ោង8ម៉ោង6:30នាទីនេះប៉ុ3គឺវាចេញ843ទេអ្នកគ្នាម៉ោង4ក៏យើងស៊ីអា3លេខប៉ុស្តិ៍ B ហ្នឹងហើយជាមួយនឹងម៉ោង6នេះក៏វាស៊ីជាមួយនឹង3លេខប៉ុស្តិ៍ B ហ្នឹងអ្នកគ្នាគឺស៊ីមួយលេខមួយលេខទាំងអស់បាទសម្រាប់ចាស់ស្ដែងអ្នកគ្នាម៉ោង4ម៉ោង6នេះគឺយើងអំបិលម៉ោង4ហ្នឹងហើយបាទយើងអំបិលម៉ោង4ស៊ីខ្ទេចតែយើងបានចូលម៉ោង6 2ប៉ុស្តិ៍ជាប់គ្នាហ្នឹងហើយលេខទូចលេខត្រេងណាបាទមកទប់ទល់ជាប់ចឹងហើយ admin គាត់ថាមិនខាតទេហ្នឹងហើយសម្រាប់បងប្អូនលេងណាតោះ OK បងប្អូនទាំងគ្នា admin ប៉និតមួយជាមួយនឹងតម្រុយថ្ងៃចាស់តែប៉ុណ្្នឹងទៅបានហើយបាទយើងចូលទៅយកជាមួយនឹងតម្រុយលេងថ្ងៃថ្មីថ្ងៃទី6ហ្មងទៅហ្នឹងហើយ admin ដូរថ្ងៃខែហើយលុបជាមួយនឹងលទ្ធផលចាស់ចោលសិនបាទហើយមុនចូលទៅដល់ការតម្រុយលេងថ្ងៃថ្មីបងប្អូន admin សូមបញ្ជាក់មួយសម្រាប់តម្រុយ admin បាទ admin លេងតែ2ពេលទេហ្នឹងហើយខ្ញុំលេងតែម៉ោង4ម៉ោង6ទេអ្នកគ្នាសម្រាប់100ណាហើយបើសិនជាបងប្អូនយើងលេងម៉ោង4អត់ចូលទេអ្នកគ្នាអាចបន្តលេងបានសម្រាប់ម៉ោង6តែបើថាបងប្អូនយើងលេងម៉ោង4ចូលហើយអ្នកគ្នាមិនបន្តលេងទៀតទេហ្នឹងហើយសម្រាប់ម៉ោង6:30នាទីហើយតម្រុយវាមិនជាលេខច្បាស់ឲ្យ100%ទេហ្នឹងហើយបងប្អូនតម្រុយគឺជាតម្រុយតម្រុយមានលទ្ធផលទេចាំមិនថាបងប្អូនយើងយកទៅលេងតាមការគួរណាបងប្អូនទាំងគ្នាបាទតោះ OK បងប្អូនទាំងគ្នាបាទសម្រាប់100 admin ថ្ងៃនេះថ្ងៃទី6អុកខ្ទង់ថ្ងៃនេះ admin មានខ្ទង់ចិត្តមកក្រុមបងប្អូនបាទចិត្តនេះអាដែរដូចពីសិមអ្នកគ្នា admin អត់តន់ចោលទេហ្នឹងមកក៏ទៀត admin មានខ្ទង់កៅបងប្អូនហ្នឹងបាទចិត្តមកក្របកៅមកក្របបងប្អូនអូបានចំនួន4ប៉ុស្តិ៍ហ្នឹងហើយប៉ុស្តិ៍ A B C និង D អញ្ចឹងបងប្អូនយើងស្រឡាញ់ប៉ុស្តិ៍ណាអូប៉ុស្តិ៍ហ្នឹងទៅអ្នកគ្នាគាត់ថាប៉ុស្តិ៍ដែល admin ណែនាំគឺប៉ុស្តិ៍ B ហើយប៉ុស្តិ៍ D បងប្អូនហ្នឹងហើយប៉ុស្តិ៍ B និងប៉ុស្តិ៍ D ហើយលេខទូចអ្នកគ្នាលេខទូច admin មាន98មកក្របបាទមកក្របទៀត76អានេះគ្រាប់ខ្ទង់ចិត្តបងប្អូនហ្នឹងហើយ98គ្រាប់ខ្ទង់9 9អូរបស់យើង76គ្រាប់ខ្ទង់ចិត្តរបស់យើងហ្នឹងហើយ76ហើយមកក្របទៀត69។ ចុងក្រោយ admin មាន87អ្នកគ្នា។អញ្ចឹងសម្រាប់លេខទូ admin កាត់បានប៉ុណ្្នឹងឯងអ្នកគ្នាមានតែ4គ្រាប់ហ្នឹងទេបាទ98 76 69 87បើសិនជាបងប្អូនយើងយកទៅលេងអ្នកគ្នាដូច admin ថាអញ្ចឹងបាទលេងម៉ោង4បើសិនជាបងប្អូនលេងចុងហើយអ្នកគ្នាមិនបន្តលេងទេទេម៉ោង6តែបើថាបងប្អូនយើងលេងម៉ោង4អត់ចូលទេអ្នកគ្នាចាំបន្តលេងចុះណាបាទសម្រាប់ម៉ោង6:30នាទីបាទចឹងហើយលេខតូចយើងលេងត្រង់គុណត្រឡប់អ្នកគ្នាយើងមិនលេងរោងខែរោងស្ដាងអីទេបងប្អូនយើងយកទៅលេងតែត្រង់គុណត្រឡប់ទៅក៏បានដែរ98គុណ89 76គុណ67 69គុណ96ក៏ដូចជា87គុណ78បងប្អូនបាទយើងលេងត្រង់គុណត្រឡប់យើងមិនរោងខែរោងស្ដាងឬក៏ឡើងម្លេចចំម្លេចអីទេនាំអស់លុយច្រើនទេហ្នឹងហើយតោះលេខធំបងប្អូនមានតែមួយគ្រាប់ទេហ្នឹងហើយខ្ញុំអត់ដាក់ច្រើនទេបាទមួយគ្រាប់គឺ879អ្នកគ្នាបាទគេមានគេថាមួយលេខនេះស្អាតអ្នកគ្នាមួយគ្រាប់ហ្នឹងស្អាតចឹងបងប្អូនយើងលេងតាមការគួរទៅអ្នកគ្នាឲ្យលេងត្រង់គុណត្រឡប់ទៅហ្នឹងហើយមិនឡើងចុះមួយលេខចុះមួយលេខឬក៏ឡើងពី3លេខចុះពី3លេខអីទេហ្នឹងហើយនាំតែអស់លុយច្រើនទេអ្នកគ្នាបាទខ្ញុំសងសំណាងតាមតាត្រង់គុណត្រឡប់ទៅគឺគ្រប់គ្រាន់នេះតោះ OK បងប្អូនទាំងគ្នាបើសិនជាស្រឡាញ់ពេកចិត្តអ្នកគ្នាអាចយកទៅលេងតាមការគួរទៅបងប្អូនតែវាមានជាលេខច្បាស់ឲ្យ100%ទេហ្នឹងហើយវាគ្រាន់តែជាលេខ free free ទេអត់មានឲ្យបងលុយបងសេវាទេហ្នឹងហើយហើយតែតាមបងប្អូនយើងលេងដោយមានទំនួលខុសត្រូវលើខ្លួនឯងហើយចុងក្រោយបងប្អូនយើងកុំភ្លេចជួយចុច like មេដៃឲ្យ admin ម្នាក់មួយផងហ្នឹងហើយក៏ដូចជាធ្វើការជួយចុច subscribe ឬក៏ចុចជាវលើ channel ថ្មី admin ម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តដល់ admin ក្នុងការធ្វើតម្រុយចែកជូនបងប្អូនយើងប្រចាំថ្ងៃតគ្នាបាទចឹង admin អត់មានន័យវែងឆ្ងាយទេអ្នកគ្នា admin ជូនពរបងប្អូនយើងសំណាងល្អសុខភាពល្អបងប្អូនទៅណាមកណាប្រកបដោយសុវត្ថិភាពទាំងគ្នាបាទចឹង admin សូមអរគុណសូមជម្រាបលា bye bye បងប្អូនទាំងគ្នាបាទ។